បាទខ្ញុំបាទសូមមកថ្ងៃគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ផងដែរបាទបាទហើយនឹងជាពិសេសបងប្អូនយើងដែលកំពុងតែមានតម្រូវការចង់ទិញត្រាក់ទ័រក៏ដូចជាម៉ាស៊ីនច្រូតស្រូវឬក៏យន្តឡានក៏ដូចជាប្រភេទអចលនទ្រព្យផ្សេងៗផងដែរបាទបាទហើយសម្រាប់ Channel របស់ខ្ញុំបាទគឺមានលក់ម៉ាស៊ីនច្រូតស្រូវត្រាក់ទ័រក៏យន្តអចលនទ្រព្យផ្សេងៗដូចជាឡានម៉ូតូក៏ដូចជាដីធ្លីផងដែរបាទពេលដីទេហើយក៏ channel របស់ខ្ញុំបាទមានទទួលទិញក៏ដូចជាលក់ផងដែរបាទហើយសម្រាប់ថ្ងៃនេះគឺបងប្អូនយើងបានឃើញចំណាត់ទ្របដែលខ្ញុំបានលក់គឺដូចនៅក្នុងរូបបាទហើយសម្រាប់តម្លៃម៉ាកសេរីរបស់ចំណាត់ទ្របដែលបងប្អូនយើងកំពុងតែមានតម្រូវការគឺនៅសម្រាប់តម្លៃក៏ដូចជាម៉ាកសេរីហ្នឹងគឺនៅខាងក្រោមវីដេអូនៅលើការរៀបរាប់ក៏ដូចជានៅពីមុខវីដេអូនៅមុនពេលដែលបងប្អូនទាំងអស់គ្នាតើចាក់វីដេអូហ្នឹងអញ្ចឹងណាបាទហើយបើសិនជាបងប្អូនយើងមានតម្រូវការក៏អាចតាក់ទងមកកាន់ខ្ញុំបាទផ្ទាល់តែមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទហើយបើសិនជាបងប្អូនយើងតាក់ទងមិនចូលបងប្អូនយើងក៏អាចវាយលេខជា Telegram ក៏បានព្រោះថាពេលខ្លះតំបន់របស់ខ្ញុំបាទគឺអត់មានសេវាអញ្ចឹងបងប្អូនយើងអាចតាក់ទងមកខ្ញុំតាមរយៈ Telegram ដើម្បីធ្វើការផ្ញើលក់ក៏ដូចជាតាក់ទងទិញផងដែរបាទបាទហើយសម្រាប់វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេសូមបងប្អូនយើងធ្វើការជួយចុច Like Subscribe និង Comment ម្នាក់មួយបើសិនជាបងប្អូនស្រឡាញ់របស់វីដេអូរបស់ខ្ញុំបាទបាទហើយចុងក្រោយនេះក៏សូមជូនពរបងប្អូនទាំងអស់គ្នារាល់ទទួលទានមានបានមានសុខភាពល្អជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាផងដែរបាទបាទសូមអរគុណច្រើនសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ